លោកហុងដាសំទោចំពោះលទ្ធផលចន្ទថៃតែអ្នកគមត្រោពេញចិត្តការឡើងរបស់កម្ពុជាយុមិញអ្នកຈັດការទូតក្រមជំរឿចិត្តកម្ពុជាលោកគិសិកិហុងដាបានបង្ហាញសាកលើបណ្ដាញសង្គមរបស់ខ្លួនមកកាន់អ្នកគមត្រោកម្ពុជាក្រោយក្រមគោព្រៃប្រជាជួយក្រមដំរីសុខថៃក្នុងលទ្ធផល31កាលពីយុមិញ នេះឯកីឡាឋានឋានមាសាត់ স্টেডিয়াম នៃខេតផាត់ថុំธานីប្រទេសថៃគួររំលឹកថាក្រោយចាញ់ម្ចាស់ផ្ទះ3-1កម្ពុជាអស់ឱកាសឡើងទៅវគ្គបន្តអតីតៈវិរៈបុរសបាល់ទាត់ជប៉ុនលោក Hiseki Honda បានបង្ហាញសារលឺបណ្ដាញផ្សព្វផ្សាយរបស់ខ្លួនថាសូមអភ័យទោសចំពោះលទ្ធផលប៉ុន្តែខ្ញុំមានមោទនភាពចំពោះកីឡាកររបស់ជាតិហើយអរគុណសម្រាប់អ្វីគ្រប់ចាស់យើងចាញ់ថៃ1-3 ប៉ុន្តែកីឡាករខំលេងបានល្អណាស់ហើយខ្ញុំមានមោទនភាពចំពោះពកេះក្នុងនោះផងដែរបន្ទាប់ពីឃើញសាររបស់លោកគីសគីហុងដាអ្នកគាំទ្រជ្រើសជាតិកម្ពុជាទូតតាមប្រទេសបានចេញទៅបញ្ចេញមតិពេញចិត្តចំពោះការលេងរបស់គាត់និងចង់ឃើញក្រុមបង្ហាញការលេងបែបនេះនៅប្រកួតបន្តបន្តទៀត សម្រាប់ការប្រកួតកាលពីយប់មិញក្រមជំរើសជាតិកម្ពុជាលេងបានយ៉ាងល្អជាមួយក្រុមការពីជើងឯកថៃដោយស្ទើរតែមានឱកាសរកគ្រាប់បាល់ទៅហើយតែมันមានសំណាងខណៈក្រុមទាំងពីរស្ទើរតែស្មើគ្នាហើយនៅវគ្គទី១ប៉ុន្តែថៃទទួលបានបាន២ -0 ក្នុងវគ្គទី១នឹងធ្វើបានដោយខ្សែប្រយុទ្ធថៃ Thirasel Dengda នៅនីតិទី45/2មុនបញ្ចប់វគ្គទី១ ជាលមកដល់វគ្គទី2នៃការប្រគួតថៃបានរោគក្របបាល់ទី2ដោយកីឡាករសុមានីយ៉ាភូរាស័កនៅនីតិទី50មុនកម្ពុជារោគបានមួយក្របវិញដោយខ្សែប្រយុទ្ធសៀងចន្ទានៅនីតិទី68 ហើយមុនចាប់ការប្រកួតនីតិ90កីឡាករទីរ៉ាសែលដਿੰដាក៏បានរកគ្រាប់បាល់ជ័យជំនះ3-1នាំថៃឡើងទៅវគ្គកណ្ដាលផ្លេចព្រាត់ជាមួយឥណ្ឌូនេស៊ីក្នុងនាមជាក្រុមកម្ពុជាទាំងពីរមានដັບបន្ទុះស្មើគ្នាក្រុមជម្រើសជាតិកម្ពុជាបានបញ្ចប់ភារកិច្ចប្រកួតពានរង្វាន់ ASEAN AFF Mitsubishi Electric Cup ជាស្ថានភាព ជាមួយលទ្ធផលឈ្នះ2និងចាញ់2មាន6ពិន្ទុឈរលេខ3ក្នុងពូល A ខណៈដែលរកបាន6ពិន្ទុពីការឈ្នះហ្វីលីពីន3-2និងប្រុយណេ6គឺជាការបំបីកំណត់តារាខ្លួនឯងរកបានពិន្ទុច្រើនបំផុតចាប់តាំងពីចូលរួមប្រកួតពានរង្វាន់ធម្មបំផុតប្រចាំតំបន់អាស៊ីក្នុងឆ្នាំ1996ដល់ពេលបច្ចុប្បន្ននេះ